សាលាឧទ្ធរប្រកាសដំកល់សាលក្រមសាលាដំបូងរាជធានីភ្នំពេញដែលបានកាត់ទោសអ្នកតវ៉ា13អ្នកឲ្យជាប់ពន្ធនាគារពី1ឆ្នាំទៅ5ឆ្នាំពាក់ព័ន្ធនឹងការតវ៉ាទាមទារដំឡើងប្រាក់ឈ្នួលអបអបរមានាំឲ្យមានហិង្សានៅផ្លូវវែងស្រេងក្នុងរាជធានីភ្នំពេញកាលពីខែមករាឆ្នាំ2014ក្រោយហិង្សានៅផ្លូវវែងស្រេងក្នុងឆ្នាំ2014មនុស្ស23អ្នកត្រូវបានអាជ្ញាធរចាប់ខ្លួននិងចាត់ប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សាបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមសាលាដំបូងរាជធានីភ្នំពេញបានកាត់ទោសឲ្យពួកគេជាប់ពន្ធនាគារពី1ឆ្នាំទៅ4ឆ្នាំកន្លះតែអនុវត្តទោសក្នុងពន្ធនាគារ5ខែសល់ប៉ុន្មានទៀតត្រូវជួទាំងអស់ហើយពួកគេក៏ត្រូវបានដោះលែងកាលពីចុងខែឧសភាឆ្នាំ2014 13អ្នកក្នុងចំណោមអ្នកទាំង23បានដាក់ពាក្យប្តឹងទៅឧទ្ធរណ៍ទាមទារឲ្យទម្លាក់បទចោទលើពួកគេនៅព្រឹកថ្ងៃប្រហោះនេះចៅក្រមសាលាឧទ្ធរណ៍លោកចៃវណ្ណារាវ័នបានប្រកាសថាយោងតាមចម្លើយរបស់សមត្ថកិច្ចសាកសួរនិងភស្តុតាងជនជាប់ចោតពិតជាបានបង្កឲ្យខូចខាតទ្រព្យសម្បត្តិឯកជននិងបង្ករបួសស្នាមលើសមត្ថកិច្ចដោយការចាត់ប្រកាន់មែនដូច្នេះក្រុមប្រឹក្សាសម្រេចដំកល់សាលក្រមសាលាដំបងទុកជាបានការការប្រកាសសេចក្តីសម្រេចនេះធ្វើឡើងដោយគ្មានវត្តមានរបស់ចុងចោតទាំង13នាក់និងមេធាវីរបស់ពួកគេនោះទេហើយរងចាំសិនរងចាំឲ្យមានភាគីខាងជនជាប់ចោតហ្នឹងគេចូលចំពោះមុខដើម្បីទទួលបាននៅគេហៅថាសវនាការចំពោះមុខឬក៏សិទ្ធិស្មារតីគ្នានៅចំពោះសាលាចម្រះក្តីមន្ត្រីក្រុមមើលការរំលោភសិទ្ធិមនុស្សនៅអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការសម្ដែងសាលីកាព្រឹកនេះមានភាពអយុត្តិធម៌សម្រាប់ជនជាប់ចោតទាំង13នាក់ដោយលោកថាក្នុងសវនាការមិនមានវត្តមានរបស់ជនជាប់ចោតនិងមេធាវីរបស់ពួកគេដើម្បីជជែកដេញដោលឬដោះបន្ទុកក្នុងតុលាការ